្លូវកាត់ឈ្មោះទៅរកការមានស្ដុកស្ដាំលឿននៅពេលថ្មីថ្មីនេះក្រោយពីសិភៅឪពុកអ្នកមានបង្រៀនកូនក្បាលទី3បង្រៀនកូនឲ្យមានឲ្យឆ្លាតបានដាក់លក់នៅលើទីផ្សារក៏មានការវិភាគរិះគន់សិភៅនេះនៅក្នុងកាសែតល្បីឈ្មោះមួយភាគច្រើនសំឡេងឆ្លើយតបពីបណ្ដាញសង្គមដែលមានចំពោះសិភៅឪពុកអ្នកមានបង្រៀនកូនគឺមានការទទួលស្គាល់នៅក្នុងផ្លូវវិជ្ជមានច្រើនក្រុមហ៊ុនកាសែតដ៏ល្បីឈ្មោះមួយនោះក៏បានចាប់ផ្ដើមដោយការរិះគន់ទៅលើសមត្ថភាពនៅក្នុងការសរសេររបស់ខ្ញុំហើយថែមទាំងប្រាប់ទៀតថាខ្ញុំគួរត្រឡប់ទៅរៀនពីវិធីសរសេរសិភៅនៅសាលាម្ដងទៀតដែលគួរឲ្យអស់សំណើចគឺខ្ញុំបានបើកចំហនៅក្នុងសិភៅហើយថាខ្ញុំប្រឡងធ្លាក់មុខវិជ្ជាភាសាអង់គ្លេសក្នុងកម្រិតមធ្យមរហូតដល់ទៅ2ដងព្រោះខ្វះសមត្ថភាពនៅក្នុងការសរសេរដែលបានត្រូវគេជេរថាជាមនុស្សល្ងង់នឹងការប្រឡងធ្លាក់នៅពេលអាយុ15ឆ្នាំចាត់ទុកថាជាហេតុការណ៍ដែលឈឺចាប់ខ្លាំងណាស់នៅក្នុងជីវិតរបស់ខ្ញុំបន្ទាប់មកខ្ញុំបាននិយាយទេថាខ្ញុំជាអ្នកសរសេរដោយការសរសេរគឺជាជំនាញដ៏អន់សម្រាប់ខ្ញុំនិងជាដើមហេតុធ្វើឲ្យជីវិតនៅក្នុងសាលារបស់ខ្ញុំខ្លាយទៅជារឿងដែលគួរឲ្យធុញទ្រាន់សិភៅឪពុកអ្នកមានបង្រៀនកូនក្បាលទី3បង្រៀនកូនឲ្យមានឲ្យឆ្លាតគឺជារឿងតាក់ទងទៅនឹងវិធីដែលខ្ញុំអាចយកឈ្នះភាពអន់ខ្សោយនៅក្នុងការសរសេរនិងអានហើយក៏ជាការព្យាយាមរៀនរហូតដល់ចប់មហាវិទ្យាល័យរបស់ខ្ញុំនៅក្នុងសិភៅឪពុកអ្នកមានបង្រៀនកូនក្បាលទី3បង្រៀនកូនឲ្យមានឲ្យឆ្លាតវាជារឿងនៃការស្រាវជ្រាវនិងការអភិវឌ្ឍទេពកោសល្យកូនចៅរបស់អ្នកដោយមិនបានកំណត់ថាត្រូវតែជារឿងក្នុងការសរសេរនិងការអានហើយជារឿងនៃភាពចាំបាច់ដែលអ្នកត្រូវអភិវឌ្ឍជំនាញនៅក្នុងការយករួចខ្លួនផ្នែកហិរញ្ញវត្ថុដូច្នេះនៅក្នុងការរិះគន់របស់ក្រុមហ៊ុនកាសែតមួយនោះគឺមិនបានសំដៅទៅលើខ្លឹមសារទេតែផ្ដោតទៅលើជំនាញការសរសេររបស់ខ្ញុំដែលជាបញ្ហាតែមួយដែលខ្ញុំជួបកាលពីសម័យនៅរៀនការរិះគន់នោះព្យាយាមបញ្ចប់យ៉ាងទន់ភ្លន់ដោយការសរុបថាសិភៅមួយក្បាលនេះវានឹងជួយឲ្យកូនចៅរបស់អ្នកអាចរកការងារបានងាយជាងមុនដែលធ្វើឲ្យខ្ញុំត្រូវទទួលស្គាល់ថាការរិះគន់នោះត្រឹមត្រូវនៅត្រង់ថាជំនាញការសរសេររបស់ខ្ញុំមិនល្អព្រោះបាត់សរុបនៃការរិះគន់នេះវាឃ្លាតឆ្ងាយពីអ្វីដែលខ្ញុំចង់បង្ហាញខ្ញុំសង្ស័យថាគេមានបានអានសិភៅរបស់ខ្ញុំមែនឬអត់សិភៅឪពុកអ្នកមានបង្រៀនកូនក្បាលទី3បង្រៀនកូនឲ្យមានឲ្យឆ្លាតមិនមែនជារឿងដែលតាក់ទងទៅនឹងការធ្វើឲ្យកូនចៅរបស់អ្នករកការងារបានងាយជាងមុនទេតែជារឿងដែលនិយាយពីការធ្វើឲ្យកូនចៅរបស់អ្នកឬក៏កូនក្មួយរបស់អ្នកមិនចាំបាច់ធ្វើការឲ្យគេទៅវិញទេបើអ្នកចង់ចូលនិវត្តន៍លឿននិងចូលនិវត្តន៍មានអ្នកត្រូវតែគិតថាគួរធ្វើយ៉ាងណាទើបមិនចាំបាច់ត្រូវរកការងារធ្វើមិនមែនធ្វើយ៉ាងណាទើបរកការងារធ្វើងាយទេនេះគឺជាឧទាហរណ៍ដ៏សំខាន់មួយទៀតនៃភាពខុសប្លែកនៃគំនិតដែលនៅក្នុងចិត្តរបស់អ្នកចំណុចសំខាន់បន្ទាប់គឺផ្លូវឆ្ពោះទៅកាន់ការមិនចាំបាច់ធ្វើការឲ្យគេនៅក្នុងមេរៀនសរុបនៃភាពសំខាន់នៃធម៌ពលជំនួយចិត្តខ្ញុំក៏សូមប្រាប់ថាជីវិតពិតរបស់អ្នកនឹងទៅជាយ៉ាងណាវាអាស្រ័យនៅត្រង់ថាអ្នកនឹងគិតថាអ្វីជារឿងពិតឬក៏និយាយឲ្យងាយស្ដាប់នោះគឺជីវិតពិតរបស់អ្នកនឹងដូចទៅតាមអ្វីដែលអ្នកគិតនោះឯងនៅពេលដែលត្រូវសួរថាតើវាពិបាកទេនៅក្នុងការផ្លាស់ប្ដូរទស្សនៈរបស់មនុស្សម្នាក់ខ្ញុំឆ្លើយថាគឺវាស្រេចទៅលើមនុស្សតែម្នាក់ព្រោះសម្បីតែខ្លួនខ្ញុំផ្ទាល់ក៏ត្រូវតែឆ្លងកាត់ការពុះពារអបសាយ៉ាងច្រើនទំរំតែអាចកំចាត់ទស្សនៈរបស់ប៉ាបង្ការរបស់ខ្ញុំបានហើយទទួលយកនៅគំនិតរបស់ឪពុកអ្នកមានមកធ្វើជារបស់ខ្ញុំនៅក្នុងទស្សនៈផ្សេងផ្សេងជាច្រើនទៀតការផ្លាស់ប្ដូរផ្នត់គំនិតពីមនុស្សឋានៈមធ្យមឬក៏ជាអ្នកក្រឲ្យទទួលយកគំនិតរបស់ឪពុកអ្នកមានគឺវាប្រៀបដូចជាការរៀនញ៉ាំអាហារដោយដៃឆ្វេងក្រោយពីអ្នកស្ទើរជាមួយនឹងការញ៉ាំអាហារបានដោយដៃស្ដាំនៅក្នុងរយៈពេលជាច្រើនឆ្នាំតែវាក៏មិនពិបាកជ្រុលពេកដែរបើអ្នកព្យាយាមជាប្រចាំផ្លូវដែលលឿនបំផុតនៅក្នុងការខ្លាយខ្លួនទៅជាអ្នកមានគឺការផ្លាស់ប្ដូរផ្នត់គំនិតរបស់អ្នកឲ្យបានឆាប់សម្រាប់មនុស្សភាគច្រើនវាគឺជារឿងដែលនិយាយស្រួលតែពិបាកធ្វើព្រោះខ្ញុំសង្កេតឃើញថា
មនុស្សភាគច្រើននៅប្រើជីវិតបែបសប្បាយសប្បាយតាមជីវិតពិតរបស់ខ្លួនឯងបើទោះបីជាវាជាជីវិតពិតដែលមានលុយចាយបែបមានកំណត់ក៏ដោយនោះឪពុកអ្នកមាននិយាយថាមនុស្សភាគច្រើនប្រើជីវិតទៅតាមអ្វីដែលមានច្រើនជាងការព្យាយាមអភិវឌ្ឍឲ្យការរស់នៅមានភាពប្រសើរឡើងឪពុកអ្នកមានជឿថាមនុស្សភាគច្រើនរីករាយទៅនឹងការធ្វើច្រើនអស់មួយជីវិតច្រើនជាងការធ្វើត្រឹមតែមួយរយៈពេលការផ្លាស់ប្ដូរផ្នត់គំនិតនិងវិធីដែលធ្វើឲ្យជីវិតរបស់អ្នករស់នៅមានភាពប្រសើរឡើងគឺដូចជាការប្ដូរពីការប្រើដៃស្ដាំមកប្រើដៃឆ្វេងដូច្នោះដែរមនុស្សភាគច្រើនយល់ព្រមញ៉ាំបាយដោយដៃស្ដាំបែបក្រីក្រច្រើនជាងប្ដូរមកខ្លាយទៅជាអ្នកមានដោយការរៀនញ៉ាំបាយដោយដៃឆ្វេងសរុបទៅអ្វីដែលយើងត្រូវធ្វើគឺផ្លាស់ប្ដូរផ្នត់គំនិតនិងការពិតនៅក្នុងចិត្តយើងចំណេះដឹងនិងផ្នត់គំនិតទស្សនវិស័យ Fast Company គឺជាទស្សនវិស័យដ៏ល្អមួយហើយខ្ញុំក៏ណែនាំឲ្យគ្រប់គ្នាដាក់ពាក្យចូលជាសមាជិកទស្សនវិស័យមួយនេះនៅក្នុងអត្ថបទចុងក្រោយដែលមានឈ្មោះថាចំណេះដឹង101អ្វីដែលយើងបានអានមានដូចជាចំណេះដឹងគឺជាឧបករណ៍ដែលសំខាន់បំផុតសម្រាប់បុគ្គលក្រុមនិងក្រុមហ៊ុនដែលត្រូវការឈានទៅមុខយ៉ាងលឿននៅក្នុងសេដ្ឋកិច្ចសម័យបច្ចុប្បន្ននេះក្រៅពីនេះអត្ថបទនេះនឹងនិយាយដល់សម្ដីរបស់ Estee Lozomon Gray ដែលជាទីប្រឹក្សាផ្នែកចំណេះដឹងអ៊ីនធឺណិតរបស់ក្រុមហ៊ុន Intervish ដែលបាននិយាយថានៅក្នុងសេដ្ឋកិច្ចសម័យមុនចំណេះដឹងគឺជាបេះដូងសំខាន់ប៉ុន្តែសេដ្ឋកិច្ចសម័យថ្មីនេះផ្នត់គំនិតគឺជាបេះដូងសំខាន់នៅក្នុងន័យមួយទៀតគឺការរៀនពីវិធីផ្លាស់ប្ដូរពីការប្រើដៃស្ដាំមកប្រើដៃឆ្វេងគឺមានភាពសំខាន់ច្រើនជាងចំណុចដែលថាតើអ្នកនឹងប្រើសមស្លាបព្រាបែបណាប្រព័ន្ធសិក្សាបច្ចុប្បន្ននៅតែមានភាពស្មុគស្មាញជាមួយនឹងការផ្ដល់ខ្លឹមសារចំណេះដឹងដែលល្អជាងដល់ក្មេងជំនួសឲ្យការដែលមើលថាតើយុគសម័យដ៏ជឿនលឿននេះបានផ្លាស់ប្ដូរផ្នត់គំនិតរបស់ពិភពលោកដែលពួកយើងរស់នៅយ៉ាងម៉េចខ្លះគ្រូបង្រៀនភាគច្រើនបានព្យាយាមបង្កើតមុខវិជ្ជាដែលនឹងធ្វើឲ្យកូនក្មេងរបស់ពួកគេរកការងារធ្វើបានស្រួលជាងមុននោះក៏ជាហេតុផលដែលធ្វើឲ្យខ្ញុំប្រាប់ថាប្រព័ន្ធសិក្សានៅផ្ដោតទៅលើខ្លឹមសារចំណេះដឹងច្រើនជាងផ្នត់គំនិតការពិតនៃពិភពលោកមួយនេះបានផ្លាស់ប្ដូរទៅហើយនៅពេលដែលប៉ាម៉ាក់ខ្ញុំធំធាត់ឡើងនៅក្នុងសម័យដែលសេដ្ឋកិច្ចធ្លាក់ចុះខ្លាំងការពិតនៅក្នុងពេលនោះគឺការងារពិបាករកហើយភាពគង់វង្សនៃការងារគឺជារឿងសំខាន់បំផុតនេះក៏ជាហេតុផលធ្វើឲ្យប៉ាម៉ាក់របស់ខ្ញុំប្រកាន់ខ្ជាប់ជាមួយនឹងភាពសំខាន់នៃលទ្ធផលនៃការរៀនដែលល្អនិងការងារដែលគង់វង្សនៅក្នុងចំណានប៉ាម៉ាក់របស់ខ្ញុំបានអ្នកបានការងារដែលគង់វង្សនៅក្នុងក្រុមហ៊ុនល្អល្អធ្វើអ្នកមានភាពស្មោះត្រង់និងមានភាពឧស្សាហ៍ព្យាយាមចំពោះការងារគឺស្មើទៅនឹងអ្នករកឃើញកំណប់ទ្រព្យដែលនឹងបានសោយសុខអស់មួយជីវិតក្រុមហ៊ុននឹងទទួលខុសត្រូវចំពោះភាពគង់វង្សផ្នែកហិរញ្ញវត្ថុរបស់អ្នកក្រោយពីអ្នកចូលនិវត្តន៍ចំណុចបន្ទាប់ខ្លឹមសារចំណេះដឹងផ្នែកគំនិតនិងសក្តានុពលឪពុកអ្នកមានបាននិយាយថាមិនត្រឹមតែអ្នកក្រទេដែលមានគំនិតបែបក្រក្រការមានផ្នត់គំនិតបែបក្រក្រមានន័យថាបុគ្គលម្នាក់នោះមានការតាំងចិត្តទាបដែលនឹងខ្លាយទៅជាអ្នកមានឪពុកអ្នកមានចង់និយាយថានៅពេលមនុស្សយើងនិយាយអ្វីម្យ៉ាងដូចជាខ្ញុំគ្មានថ្ងៃមានទេខ្ញុំគ្មានសមត្ថភាពទេទេឬការវិនិយោគគឺជារឿងដែលប្រថុយវានឹងកាត់បន្ថយការតាំងចិត្តនៅក្នុងការបង្កើតភាពស្ដុកស្ដម្ភរបស់ពួកគេឪពុកអ្នកមានបាននិយាយថានៅពេលដែលមនុស្សមានផ្នត់គំនិតបែបក្រក្រឬក៏មនុស្សថ្នាក់កណ្ដាលចៃដន្យទទួលបានលុយយ៉ាងច្រើនពួកគេក៏រមែងតែគ្មាននៅសក្តានុពលផ្នែកចិត្តគំនិតដែលមិនដឹងថាគិតគួរចាត់ការជាមួយនឹងលុយចំនួននេះដោយវិធីណាដូច្នេះទើបលុយទាំងនោះឆ្លងកាត់ចូលមកហើយក៏បាត់ទៅវិញនេះគឺជាហេតុផលដែលធ្វើឲ្យអ្នកបានជួបជាមួយនឹងប្រយោគដូចតទៅនេះជាញឹកញាប់លុយវារបូតពីដៃខ្ញុំទៅហើយឬមិនថាខ្ញុំរកលុយបានច្រើនប៉ុណ្ណាឲ្យតែពេលដាច់ខែគឺដាច់ខ្ចល់ឬខ្ញុំនឹងរកស៊ីបើខ្ញុំមានលុយសល់គ្រប់គ្រាន់នៅពេលខ្លះខ្ញុំក៏ប្រើឧទាហរណ៍ដែលឪពុកអ្នកមានប្រើនៅក្នុងការបង្កើតផ្នត់គំនិតដល់ម្ដាយនិងខ្ញុំ
ឪពុកអ្នកមាននឹងយកកែវទៅទេមួយហើយក៏ចាក់ទឹកពីកំសៀវដែលមានទឹកពេញទៅក្នុងកែវនោះມັນយូរប្រមាណទឹកក៏ពេញហើយក៏ហៀរចេញមករហូតនៅពេលដែលកើតចាក់ទឹកចូលទៅឪពុកអ្នកមាននិយាយថាមានលុយជាច្រើននៅក្នុងលោកនេះបើកូនចង់មានជាដំបូងកូនត្រូវតែពង្រីកផ្នែកកំណត់របស់កូនជាមុនសិនដើម្បីអាចទាញយកលុយដែលមានច្រើននោះមកធ្វើជារបស់កូនបាននៅក្នុងសិក្ខាសាលាខ្ញុំបានយកឧទាហរណ៍នេះមកប្រើដោយការគូររូបដើម្បីអធិប្បាយពីសម្បត្តិភាពរវាងខ្លឹមសារចំណេះដឹងផ្នែកកំណត់និងសក្តានុពលហើយខ្ញុំបានចាប់ផ្ដើមពីការចាក់ទឹកនៅក្នុងកែវធំមួយចំនួន1លីត្របន្ទាប់មកយកកែវតូចៗចាក់ទឹកចូលហើយទឹកក៏ហៀរចេញមកនេះវាគ្រាន់តែជាការបង្ហាញបែបងាយៗដើម្បីឲ្យឃើញពីសក្តានុពលនៅក្នុងការមានលុយរវាងអ្នកក្រអ្នកមធ្យមនិងអ្នកមានវិធីសាស្ត្របន្ថែមសក្តានុពលរបស់អ្នកនៅពេលត្រូវគេសួរថាតើខ្ញុំនឹងចាប់ផ្ដើមពង្រីកផ្នែកកំណត់របស់ខ្ញុំបានដោយរបៀបណាខ្ញុំឆ្លើយថាដោយការសង្កេតកំណត់របស់អ្នកខ្លួនឯងរួចហើយខ្ញុំក៏បញ្ជាក់ទៀតថាលុយគឺជារឿងរបស់កំណត់ខ្ញុំតបដោយប្រយោគតែមួយដែលបានពីឪពុកអ្នកមានដោយឪពុកអ្នកមានបានបង្ហាញឲ្យខ្ញុំឃើញពីសម្ដីដូចជាទី1ខ្ញុំគ្មានសមត្ថភាពទិញទេទី2ខ្ញុំធ្វើមិនបានទេទី3វាមិនត្រឹមត្រូវទេទី4ខ្ញុំដឹងហើយទី5ខ្ញុំព្យាយាមម្ដងហើយតែវាមិនបានផលទី6វាមិនអាចទៅរួចទេគ្មានផ្លូវបានសម្រេចទេទី7អ្នកធ្វើមិនបានទេទី8វាខុសច្បាប់ទី9វាមិនងាយធ្វើទេនិងទី10ខ្ញុំត្រូវអ្នកទេដែលខុសឪពុកអ្នកមានបាននិយាយថាអ្នកដែលចូលចិត្តនិយាយអាក្រក់ពីអ្នកដទៃនិងមនុស្សល្ងង់មានភាពផ្ទុយគ្នានៅក្នុងផ្នែកគំនិតនិងភាពដែលអាចទៅរួចឪពុកអ្នកមានបាននិយាយបន្តទៀតថាមនុស្សល្ងង់នឹងជឿទៅលើអ្វីដែលមិនអាចទៅរួចចំណែកអ្នកដែលចូលចិត្តនិយាយអាក្រក់ពីគេវិញនិងរិះគន់គ្រប់យ៉ាងដែលប្រឆាំងពីការពិតដែលខ្លួនឯងជឿឪពុកអ្នកមានបញ្ចប់ការអធិប្បាយដោយការនិយាយថាអ្នកដែលចូលចិត្តនិយាយអាក្រក់ពីគេគ្មានថ្ងៃមានអ្វីថ្មីៗដើម្បីបន្ថែមចូលមកក្នុងជីវិតទេចំណែកមនុស្សល្ងង់ក៏មិនអាចបណ្ដេញការស្រមើស្រមៃដែលមិនអាចទៅរួចចេញពីចិត្តបានដែរបើកូនត្រូវការរក្សាភាពគង់វង្សនៃភាពស្ដុកស្ដម្ភកូនត្រូវតែបើកចិត្តឲ្យទូលាយមានគំនិតបត់បែនមានភាពឆ្លាតវៃនៅក្នុងការផ្លាស់ប្ដូរគំនិតថ្មីៗឲ្យคล้ายទៅជាការពិតនិងរកលុយបានខ្ញុំសូមបញ្ជាក់ពីខ្លឹមសារនៅក្នុងទស្សនាវដ្ដី Fast Company ដែលថានៅក្នុងសេដ្ឋកិច្ចចំនួនមុនចំណេះដឹងគឺជាបេះដូងសំខាន់តែនៅក្នុងសេដ្ឋកិច្ចសម័យបច្ចុប្បន្នផ្នែកគំនិតគឺជាបេះដូងសំខាន់ឪពុកអ្នកមាននិយាយពីចំណុចនេះថាបើកូនចង់មានឆាប់កូនត្រូវតែមានចិត្តបើកធំទូលំទូលាយចំពោះគំនិតថ្មីៗនិងទទួលយកភាពដែលអាចទៅរួចដែលនៅខ្ពស់ហួសពីសមត្ថភាពដែលកូនមានក្នុងពេលបច្ចុប្បន្ននៅក្នុងការធ្វើបែបនេះបានកូនត្រូវតែមានការពិតដែលអាចផ្លាស់ប្ដូរបានពង្រីកបាននិងធំធាត់បានយ៉ាងលឿនការព្យាយាមបង្កើតភាពស្ដុកស្ដម្ភឡើងដោយការពិតឬក៏វិធីគិតបែបអ្នកក្រដែលមើលឃើញតែភាពខ្វះខាតនោះគឺជារឿងដែលមិនអាចទៅរួចទេហេតុអ្វីក៏មិនអាចមានបានពេលអង្គុយនៅលើភ្នំប្រទេសកូឡុំប៊ីនៅក្នុងឆ្នាំ1985គីមឡារីដែលជាមិត្តភក្តិរបស់ខ្ញុំនិងខ្ញុំបានសម្រេចចិត្តថានឹងព្រមពិបាកហើយជំរុញខ្លួនឯងទៅរកការពិតដាល់ថ្មីដើម្បីឲ្យយើងឆាប់បានចូលនិវត្តន៍និងឆាប់មានជឿខ្ញុំទៅពេលនោះគឺជាពេលវេលាដែលវេទនាចិត្តខ្លាំងណាស់ពេលខ្ញុំត្រូវសួរថាតើធ្វើយ៉ាងម៉េចទៅចូលនិវត្តន៍លឿននិងមានបានលឿននោះខ្ញុំក៏ឆ្លើយបែបងាយៗថាយើងគ្រាន់តែផ្លាស់ប្ដូរទស្សនៈរបស់យើងចេញទៅហើយពេលត្រូវសួរថាតើនឹងត្រូវផ្លាស់ប្ដូរទស្សនៈរបស់មនុស្សបានយ៉ាងដូចម្ដេចខ្ញុំក៏តបដោយសម្ដីពេញនិយមរបស់ Robert Kennedy ដែលបាននិយាយថាអ្នកខ្លះមើលអ្វីដែលខ្លួនឯងធ្វើហើយក៏និយាយថាហេតុអីក៏ខ្ញុំខ្លាចទៅជាបែបនេះតែខ្ញុំស្រមៃដល់អ្វីដែលខ្ញុំចង់ធ្វើហើយក៏និយាយថាហេតុអ្វីក៏ខ្ញុំមិនអាចទៅរួចការមានចិត្តគំនិតដែលអាចពង្រីកការពិនឬក៏ផ្នែកគំនិតបានយ៉ាងឆាប់រហ័ស
ឺជាធម្មពលជំនួយដ៏សំខាន់មួយសម្រាប់ឪពុកអ្នកមានការមានចិត្តគំនិតដែលអាចពង្រីកការពិតបានយ៉ាងឆាប់រហ័សគឺជារឿងដែលសំខាន់ខ្លាំងណាស់តាមពិតខ្ញុំជឿថាវាព្រោះតែទេពកោសល្យផ្ទាល់ខ្លួនដ៏អស្ចារ្យរបស់ឪពុកអ្នកមានដែលធ្វើឲ្យគាត់ទទួលបានជោគជ័យផ្នែកហិរញ្ញវត្ថុនៅពេលនេះខ្ញុំក៏ចាស់ឡើងជារឿយៗហើយក៏សង្ឃឹមថាខ្ញុំនឹងឆ្លាតជាងមុនខ្ញុំមានអារម្មណ៍ជ្រួតជ្រាបចិត្តយ៉ាងខ្លាំងដែលឪពុកអ្នកមានហាមមិនឲ្យកូនប្រុសរបស់គាត់និងខ្ញុំនិយាយពាក្យថាខ្ញុំគ្មានសមត្ថភាពទេទេនៅក្នុងឆ្នាំបន្តសមត្ថភាពរបស់អ្នកនៅក្នុងការផ្លាស់ប្ដូរនិងពង្រីកការពិតរបស់អ្នកវាក៏នឹងក្លាយទៅជាធម្មពលជំនួយដ៏សំខាន់បំផុតរបស់អ្នកនៅក្នុងឆ្នាំបន្តអ្នកដែលអាចផ្លាស់ប្ដូរនិងពង្រីកផ្នែកគំនិតរបស់ខ្លួនឯងបាននឹងមានស្ដុកស្ដំនិងជាដល់ចំណុចដែលអ្នកដតីធ្វើមិនបានដោយដែលទស្សនវដ្ដី Fast Company បានបញ្ជាក់ថានៅក្នុងសេដ្ឋកិច្ចសម័យថ្មីផ្នែកគំនិតគឺជាបេះដូងបើអ្នកត្រូវការដើរទៅមុខបន្តនិងចូលនិវត្តលឿនចូលនិវត្តមានអ្នកចាំបាច់ត្រូវតែអាចផ្លាស់ប្ដូរការពិតរបស់អ្នកបានយ៉ាងឆាប់រហ័សពីព្រោះថាផ្នែកគំនិតគឺជាអ្នកកំណត់ចំណេះដឹងហើយផ្នែកគំនិតបូករួមទៅនឹងខ្លឹមសារចំណេះដឹងក៏ស្មើនឹងសក្តានុពលសូមចងចាំថានេះគឺជាការសរុបពីភាពសំខាន់នៃធម្មពលជំនួយចិត្តហើយទោះនេះគឺជាភាគបញ្ចប់នៃរឿងការពិតរបស់ចិត្តក៏ដោយប៉ុន្តែភាគច្រើននៅក្នុងសៀវភៅនេះក៏នៅតែនិយាយតាក់ទងទៅនឹងគំនិតដ៏សំខាន់នៃធម្មពលរបស់ផ្នែកគំនិតរបស់មនុស្សម្នាក់ៗផងដែរនៅក្នុងមេរៀនបន្ទាប់នៃសៀវភៅនេះគឺជារឿងភាពសំខាន់នៃធម្មពលជំនួយនៃផែនការហិរញ្ញវត្ថុរបស់អ្នកហេតុផលដែលមានផែនការដ៏សំខាន់ខ្លាំងក៏ព្រោះតែមនុស្សភាគច្រើនមានការស្រមើស្រមៃតែខ្វះផែនការដែលនឹងធ្វើឲ្យក្តីស្រមៃក្លាយទៅជាការពិតវាជារឿងសំខាន់ដែលនឹងធ្វើឲ្យចូលនិវត្តលឿននិងចូលនិវត្តមានតែដើម្បីធ្វើឲ្យក្តីស្រមៃក្លាយទៅជាការពិតយើងត្រូវមានផែនការតភ្ជាប់រវាងក្តីស្រមៃនិងការពិតធម្មពលជំនួយចិត្តរបស់អ្នកនឹងត្រូវសាកល្បងនៅក្នុងមេរៀនបន្ទាប់ព្រោះយើងនឹងចាប់ផ្ដើមនិយាយដល់ចំនួនលុយដែលច្រើនជាងដែលគ្រប់គ្នាមានពិតប្រាកដតែបើលុយនោះមានចំនួនច្រើនជាងការពិតដែលអ្នកមានឬក៏ច្រើនជាងផ្នែកគំនិតរបស់អ្នកចំនួនលុយនោះវាក៏គ្រាន់តែជាក្តីស្រមៃសម្រាប់អ្នកតែប៉ុណ្ណោះដូចដែលបាននិយាយតាំងពីដំបូងមកថាវាពិបាកសម្រាប់អ្នកដែលមានចំនួនតិចជាង5000ដុល្លារនៅក្នុងមួយឆ្នាំស្រមៃទៅដល់ការចូលនិវត្តន៍នៅក្នុងប៉ុន្មានឆ្នាំខាងមុខខណៈដែលមនុស្សភាគច្រើននំគ្នាស្រមៃថាពួកគេនឹងចូលនិវត្តន៍ព្រមជាមួយនឹងលុយចំនួនច្រើនប៉ុន្តែបែរជាមានមិនដល់ 1% ទេនៃប្រជាជនអាមេរិកដែលធ្វើបែបនេះបានហើយការស្រមៃទាំងនោះក៏នៅតែជាការស្រមៃបន្តសម្រាប់មនុស្សដែលនៅសល់ 99% ទៀតដំណឹងល្អនោះគឺបើអ្នកយល់ពីភាពសំខាន់នៃការពិតឬផ្នែកគំនិតដែលត្រឹមត្រូវហើយយល់ពីភាពសំខាន់នៃការមានផែនការឱកាសដែលអ្នកអាចចូលនិវត្តន៍លឿននិងចូលនិវត្តន៍មានក៏នឹងមានច្រើនឡើងបើអ្នកអាចផ្លាស់ប្ដូរការពិតនិងផ្នែកគំនិតរបស់អ្នកបានព្រមទាំងមានផែនការល្អល្អន់អ្នកក៏ឃើញថាការរកលុយប្រាក់លៀនឬក៏ច្រើនជាងនោះដោយមិនចាំបាច់ធ្វើការគឺជារឿងដែលងាយជាងការធ្វើការអស់មួយជីវិតព្រោះតែលុយត្រឹម5000ដុល្លារនៅក្នុងមួយឆ្នាំទៅទៀតអ្វីទាំងអស់ដែលត្រូវគឺមានតែការពិតឬផ្នែកគំនិតដែលបត់បានបានរួមទាំងផែនការដែលមានការអនុវត្តតាមតែប៉ុណ្ណោះនៅក្នុងមេរៀនបន្ទាប់គឺជារឿងនៃផែនការដែលមានធម៌ពលជំនួយច្រើននៅក្នុងការចូលនិវត្តលឿននិងចូលនិវត្តមានបន្តទៅនេះគឺជារឿងរ៉ាវរបស់ខ្ញុំនិងភរិយារួមទាំងឡារីដែលជាមិត្តជិតស្និទ្ធរបស់ខ្ញុំផងដែរជីវិតរបស់ពួកយើងចាប់ផ្ដើមពីចំណុច0រហូតដល់ឈានឆ្ពោះមកកាន់ភាពស្ដុកស្ដម្ភនិងចូលនិវត្តខ្លួនឯងនៅក្នុងរយៈពេលមិនដល់10ឆ្នាំខ្ញុំនិយាយរឿងនេះឲ្យអ្នកទាំងអស់គ្នាស្ដាប់គឺដើម្បីជំរុញអ្នកដែលមានចម្ងល់ឬក៏ត្រូវការបង្កើតការជឿជាក់ដើម្បីដើរឆ្ពោះទៅកាន់វិថីនៃការចូលនិវត្តលឿននៅក្នុងពេលចាប់ផ្ដើមដំបូងរបស់ខ្ញុំនិងភរិយាពួកយើងខ្វះភាពជឿជាក់និងច្របូកច្របល់តែរឿងសំខាន់ដែលយើងត្រូវដឹងនោះគឺវិធីកម្ចាត់ភាពមិនជឿជាក់ទាំងនោះ
ខណៈអង្គុយអាំងភ្លើងរាល់យប់យើងតែងតែនិយាយគ្នាតាក់ទងទៅនឹងរឿងផែនការអនាគតរបស់ពួកយើងពួកយើងមានក្តីសង្ឃឹមខ្ពស់តែមានធនធានកំណត់ខ្ញុំនិងគីមមានលុយតែប៉ុន្មានដុល្លារចំណែកឡារីក៏កំពុងស្ថិតនៅក្នុងពេលដែលបង្កើតមុខជំនួញពួកយើងនិយាយគ្នាដល់យប់ជ្រៅជ្រៅជារៀងរាល់យប់យើងនិយាយគ្នាពីសិភើក្បាលចុងក្រោយដែលទើបតែអានរួចហើយឬក៏មិនអញ្ចឹងទេក៏និយាយពីរឿងខ្សែភាពយន្តរឿងចុងក្រោយដែលបានទៅមើលពួកយើងអង្គុយស្ដាប់មេរៀនការសិក្សាផ្សេងៗជាមួយគ្នាហើយក៏បានបញ្ចេញមតិយោបល់និងគំនិតដែលបានយល់ឃើញបន្ទាប់ពីពួកយើងបានស្ដាប់នៅក្នុងថ្ងៃចូលឆ្នាំថ្មីពួកយើងក៏ធ្វើដូចដែលយើងធ្លាប់ធ្វើរាល់ឆ្នាំគឺការកំណត់គោលដៅសម្រាប់ឆ្នាំថ្មីតែនៅក្នុងឆ្នាំនេះយើងបានធ្វើរឿងដែលខុសប្លែកពីមុនឡារីត្រូវការធ្វើការងារឲ្យច្រើនជាងការកំណត់គោលដៅសម្រាប់ឆ្នាំថ្មីដែលជិតមកដល់នេះជំនួសឲ្យការដែលយើងមកអង្គុយនិយាយពីគោលដៅនៃឆ្នាំថ្មីឡារីត្រូវការឲ្យពួកយើងកំណត់គោលដៅដែលនឹងផ្លាស់ប្ដូរជីវិតរបស់ពួកយើងដោយគេនិយាយថាហេតុអ្វីយើងមិនសរសេរពីផែនការដើម្បីឈ្មោះទៅរកភាពស្ដុកស្ដម្ភដែលគង់វង្សរបស់ពួកយើងតែម្ដងទៅខ្ញុំឮសម្ដីរបស់គេខ្ញុំក៏ដឹងថាគេនិយាយពីអ្វីតែខ្ញុំមិនអាចធ្វើបានដោយដែលគេត្រូវការទេខ្ញុំនិយាយដល់វាស្រមៃដល់វាហើយដឹងថាថ្ងៃណាមួយខ្ញុំនឹងធ្វើបានសម្រេចតែគំនិតដែលចង់ខ្លាយជាអ្នកមានស្ដុកស្ដម្ភវាគ្រាន់តែជារឿងនៅក្នុងអនាគតតែប៉ុណ្ណោះមិនមែនបច្ចុប្បន្នរបស់ខ្ញុំទេដូច្នេះគំនិតបែបនេះវាមិនសមស្របទៅនឹងអ្វីដែលខ្ញុំកំពុងមានខ្ញុំក៏និយាយក្នុងចិត្តថាភាពស្ដុកស្ដម្ភដែលគង់វង្សយូរអង្វែងអញ្ចឹងឬខ្ញុំនិយាយបែបនេះដែលក្នុងពេលនោះខ្ញុំឮសំឡេងរបស់ខ្លួនឯងខ្ញុំដឹងថាខ្លួនឯងទន់ជ្រាយប៉ុណ្ណាសំឡេងរបស់ខ្ញុំស្ដាប់ទៅមិនដូចពីមុនទេឡារីក៏និយាយថាយើងនិយាយដល់រឿងនេះមកច្រើនដងហើយតែខ្ញុំគិតថានេះគឺជាពេលវេលាដែលយើងគួរឈប់និយាយឈប់ស្រមៃហើយក៏ឈប់ចាប់ផ្ដើមព្យាយាមធ្វើឲ្យបានយើងមកសរសេរវាចេញជាទូអសរនៅពេលដែលយើងសរសេរវាចេញហើយនោះយើងនឹងដឹងថាយើងត្រូវធ្វើវាឲ្យបាននៅពេលដែលយើងសរសេរវាចេញហើយយើងនឹងជួយគ្នាទៅវិញទៅមកបានទៀតផងដោយការដែលយើងមានជីវភាពខ្វះខាតគឹមនឹងខ្ញុំបានសម្លឹងមើលមកគ្នាពន្លឺភ្លើងចេញពីចក្រានឡបានធ្វើឲ្យយើងមើលឃើញភាពសង្ស័យនិងមិនប្រកាសចិត្តឆ្លោះបញ្ចាំងនៅលើផ្ទៃមុខរបស់ពួកយើងទាំងពីរខ្ញុំក៏និយាយទៅកាន់គីមថាវាជាគំនិតល្អតែខ្ញុំគិតថាខ្ញុំគួរតែយកចិត្តទុកដាក់ទៅលើការយករួចខ្លួនឲ្យដល់ឆ្នាំក្រោយឲ្យបានសិនល្អជាងណាខ្ញុំទើបតែចេញពីមុខជំនួញផលិតកាបូបលុយថ្មីថ្មីក្រោយពីវាដួលបាក់ជើងក្នុងឆ្នាំ1979ខ្ញុំត្រូវប្រើពេលវេលា5ឆ្នាំក្នុងការជួសជុលបង្កើតវាឡើងថ្មីហើយក៏ដកដៃចេញពីវាម្ដងទៀតខ្ញុំបោះបង់អាជីពនេះដោយសារសម័យកាលប្រែប្រួលយើងមិនធ្វើការផលិតនៅក្នុងប្រទេសអាមេរិកទៀតទេដើម្បីឲ្យប្រកួតប្រជែងបាននៅក្នុងយុគសម័យបច្ចុប្បន្នយើងប្ដូររោងចក្រទៅប្រទេសចិនតៃវ៉ាន់និងកូរ៉េខាងត្បូងជំនួសខ្ញុំបានចេញពីមុខជំនួញនេះព្រោះខ្ញុំទទួលយកមិនបានទេជាមួយនឹងការប្រើកម្លាំងពលកម្មធ្វើឲ្យខ្លួនឯងក្លាយទៅជាអ្នកមានស្ដុកស្ដម្ភមុខជំនួញនេះរកលុយឲ្យខ្ញុំបានច្រើនក៏ពិតមែនតែវាក៏ទាញយកចិត្តវិញ្ញាណរបស់ខ្ញុំទៅម្យ៉ាងទៀតខ្ញុំក៏មិនចោះសម្រងជាមួយនឹងដៃគូភៀកហ៊ុនយើងនៅរៀងខ្លួនហើយយើងក៏មិនមើលមុខគ្នាខ្ញុំចាញ់ពីមុខជំនួញដោយមានដើមទុនត្រឹមតែបន្តិចបន្តួចខ្ញុំគ្រាន់តែមិនអាចធ្វើជំនួញដែលធ្វើឲ្យសភាពចិត្តរបស់ខ្ញុំធ្លាក់ចុះនិងមិនអាចធ្វើមុខជំនួញជាមួយនឹងដៃគូភៀកហ៊ុនដែលខ្ញុំមិនអាចនិយាយជាមួយបានខ្ញុំក៏មិនសូវមានមោទនភាពដែរជាមួយនឹងការដើរចេញពីមុខជំនួញនោះតែខ្ញុំដឹងថាវាដល់ពេលដែលខ្ញុំត្រូវចេញហើយខ្ញុំរកស៊ីផ្នែកនេះច្រើនជាង8ឆ្នាំហើយខ្ញុំក៏បានបទពិសោធន៍ជាច្រើនខ្ញុំដឹងពីវិធីក្នុងការបង្កើតមុខជំនួញវិធីបំផ្លាញមុខជំនួញនិងវិធីស្ដារមុខជំនួញឲ្យដើរឡើងវិញទោះខ្ញុំដើរចេញពីមុខជំនួញនេះដោយមានលុយជាប់ខ្លួនត្រឹមតែបន្តិចបន្តួចតែខ្ញុំក៏ទទួលបានចំណេះដឹងនិងបទពិសោធន៍ដែលមិនអាចកាត់ថ្លៃបានឥឡូវអញ្ចឹង
ចំនួនឲ្យការដែលកំណត់គោលដៅនៅក្នុងរយៈពេល1ឆ្នាំឡើងមកតើយើងមកកំណត់គោលដៅសម្រាប់ច្រើនឆ្នាំយ៉ាងម៉េចដែរនោះគឺគោលដៅនៃការមានសេរីភាពឡារីនិយាយប៉ុន្តែយើងគ្មានលុយច្រើនទេលោកដឹងទេថាយើងកំពុងចាប់ដើមជាថ្មីម្ដងទៀតគ្រប់យ៉ាងដែលយើងត្រូវធ្វើគឺយករួចខ្លួនឲ្យបានដល់6ខែខាងមុខឬក៏អាចនឹង1ឆ្នាំខាងមុខហើយយើងគិតទៅដល់សេរីភាពការប្រើលុយធ្វើអីខ្ញុំនិយាយព្រមទាំងងាកមកមើលមុខភរិយាដែលផ្ទៃមុខរបស់នាងពេលនោះពោពេញដោយក្តីកង្វល់នេះគឺជាលើកទី1ហើយដែលខ្ញុំភ្ញាក់ជាមួយនឹងសម្ដីរបស់ខ្លួនឯងភាពជឿជាក់របស់ខ្ញុំស្ទើរតែបាត់បង់ទាំងស្រុងហើយធម៌ពុរបស់ខ្ញុំក៏ធ្លាក់ចុះទាបដូចគ្នាវាគឺជាការល្អជាងបើយើងគិតថានេះគឺជាចំណុចចាប់ផ្ដើមឡារីនិយាយបញ្ចេញយោបល់គេនៅមិនបោះបង់គំនិតនេះទេតើយើងនឹងអាចចូលនិវត្តន៍លឿនបានដោយរបៀបណាបើយើងគ្មានលុយផងនោះខ្ញុំនិយាយប្រកែកខ្ញុំចាប់ផ្ដើមឃើញចំណុចខ្សោយរបស់ខ្លួនឯងច្រើនឡើងរឿយៗហើយខ្ញុំក៏មិនត្រូវចងខ្លួនឯងជាមួយនឹងអ្វីៗទាំងអស់ខ្ញុំគ្រាន់តែចង់ធ្វើឲ្យខ្លួនឯងឆ្លងផុតពីពេលវេលាយ៉ាប់យ៉ឺននេះឲ្យបានតែប៉ុណ្ណោះហើយក៏ពុំបានគិតដល់អនាគតអ្វីទាំងអស់ដែរឡារីគេចាប់ផ្ដើមមួម៉ៅជាមួយនឹងភាពទន់ជ្រាយរបស់ខ្ញុំគេនិយាយថាខ្ញុំមានបានប្រាប់ថាយើងនឹងចូលនិវត្តន៍នៅក្នុងឆ្នាំក្រោយអាណាដែលខ្ញុំនិយាយមកទាំងអស់នេះគឺចង់ឲ្យរៀបចំផែនការចូលនិវត្តន៍តាំងពីថ្ងៃនេះរួចសរសេរគោលដៅរបស់យើងចេញមកគិតផែនការចេញមកហើយបន្តមកយើងក៏ដើរទៅតាមផែនការទាំងអស់នោះមនុស្សភាគច្រើនតែងតែគិតរឿងការចូលនិវត្តន៍នៅពេលដែលខ្លួនឯងអាយុ65ឆ្នាំហើយខ្ញុំមិនចង់ធ្វើបែបនោះទេខ្ញុំត្រូវការមានផែនការដែលល្អជាងនេះខ្ញុំចង់មានសេចក្តីសុខជាមួយនឹងជីវិតខ្ញុំចង់ក្លាយជាអ្នកមានស្តុកស្តម្ភខ្ញុំចង់ដើរលេងជុំវិញពិភពលោកក្នុងពេលដែលខ្ញុំនៅក្មេងនិងមានសុខភាពរឹងមាំនៅពេលដែលខ្ញុំអង្គុយស្តាប់ឡារីនិយាយពីប្រយោជន៍ដែលនឹងបានទទួលពីការកំណត់គោលដៅនិងផែនការឡើងមកខ្ញុំក៏លើសំឡេងលិហិចលិហិចចេញពីក្នុងចិត្តរបស់ខ្ញុំការកំណត់គោលដៅដើម្បីនឹងមានសេរីភាពនៅក្នុងការប្រើលុយនិងការចូលនិវត្តន៍លឿនវាគឺជារឿងដែលមិនស្របជាមួយនឹងការពិតទាល់តែសោះហើយវាជារឿងដែលមិនអាចទៅរួចច្រើនជាងឡារីនៅនិយាយរឿងនេះបន្តមើលទៅគេដូចជាមិនខ្វល់ទេថាខ្ញុំនឹងភរិយាស្ដាប់ឬអត់ហើយខ្ញុំក៏ចាប់ផ្ដើមស្ដាប់គេព្រមទាំងគិតទៅតាមអ្វីដែលគេនិយាយរួចហើយខ្ញុំក៏និយាយម្នាក់ឯងថាការកំណត់គោលដៅចូលនិវត្តន៍លឿនគឺជាគំនិតល្អដែរតើហេតុអ្វីក៏ខ្ញុំប្រឆាំងនឹងគំនិតនេះវាដូចជាមិនមែនខ្លួនខ្ញុំទេដែលប្រឆាំងនឹងគំនិតដែលល្អល្អបែបនេះបន្តមកនៅក្នុងគំនិតរបស់ខ្ញុំក៏គិតដល់សម្ដីដែលឪពុកអ្នកមានធ្លាប់និយាយថាភាពលំបាកបំផុតគឺការប្រឈមជាមួយនឹងភាពមិនជឿជាក់ទៅលើខ្លួនឯងនិងភាពខ្ជិលច្រអូសរបស់អ្នកការមិនជឿជាក់លើខ្លួនឯងនិងភាពខ្ជិលច្រអូសរបស់អ្នកវាគឺជាគ្រឿងកំណត់ថាអ្នកគឺជាមនុស្សយ៉ាងម៉េចនឹងដើរទៅដល់ចំណុចណាបើអ្នកត្រូវការផ្លាស់ប្ដូរជីវិតដោយសពថ្ងៃនេះចេញអ្នកត្រូវកម្ចាត់ភាពមិនជឿជាក់និងកម្ចាត់ភាពខ្ជិលច្រអូសរបស់អ្នកចោលភាពមិនជឿជាក់និងភាពខ្ជិលច្រអូសគឺជាបន្ទុករាំងស្ទះភាពរីកចម្រើននៅក្នុងជីវិតរបស់អ្នកវាគឺជាបន្ទុកដែលធ្វើឲ្យអ្នកឈានមិនទៅដល់គោលដៅជីវិតដែលអ្នកត្រូវការហើយគាត់ក៏និយាយទៀតថានៅក្នុងជីវិតរបស់អ្នកអ្វីដែលសំខាន់បំផុតគឺមានតែខ្លួនអ្នកផ្ទាល់និងភាពមិនជឿជាក់ទៅលើខ្លួនអ្នកតែប៉ុណ្ណោះវាគឺជាការងាយដែលមនុស្សយើងប្រើជីវិតបែបដដាលដដាលវាងាយស្រួលដែលយើងមិនចាំបាច់ត្រូវផ្លាស់ប្ដូរអ្វីសោះមនុស្សភាគច្រើនជ្រើសរើសប្រើជីវិតបែបដដាលដដាលអស់មួយជីវិតបើអ្នកកម្ចាត់ភាពមិនជឿជាក់លើខ្លួនឯងនិងកម្ចាត់ភាពខ្ជិលច្រអូសរបស់អ្នកបានអ្នកក៏នឹងបានជួបទ្វារនៃសេរីភាពឪពុកអ្នកមាននិយាយរឿងនេះជាមួយខ្ញុំនៅមុនពេលដែលខ្ញុំរើចេញពីកោះហាវ៉ៃដើម្បីស្វែងរកជីវិតពិតឪពុកអ្នកមានដឹងថាជាការចាក់ចែងពីហាវ៉ៃជារៀងរហូតរបស់ខ្ញុំកំពុងចាក់ចែងពីផ្ទះនិងកន្លែងដែលខ្ញុំធ្លាប់រស់នៅយ៉ាងមានក្តីសុខរហូតមក
ឪពុកអ្នកមានដឹងថាខ្ញុំកំពុងតែរសាត់អណ្ដែតនៅក្នុងពិភពលោកដោយមិនមានអ្វីធានាបានថាលទ្ធផលនឹងចេញមកបែបណានេះទៅតែបានមួយខែទេបន្ទាប់ពីខ្ញុំនិយាយជាមួយនឹងឪពុកអ្នកមានខ្ញុំឃើញថាខ្លួនឯងកំពុងអង្គុយនៅលើភ្នំដែលគ្របដណ្ដប់ទៅដោយព្រិលខ្ញុំមានអារម្មណ៍ទន់ជ្រាយនិងគ្មានសុវត្ថិភាពព្រមទាំងកំពុងអង្គុយស្ដាប់មិត្តភ័ក្ដិដ៏ល្អបំផុតរបស់ខ្ញុំនិយាយរឿងតែមួយដែលឪពុកអ្នកមានធ្លាប់និយាយជាមួយខ្ញុំខ្ញុំដឹងថានេះគឺជាពេលវេលាដែលត្រូវជ្រើសរើសថានឹងឈានទៅមុខបន្តឬក៏បោះបង់គ្រប់យ៉ាងចោលហើយត្រឡប់ទៅផ្ទះវិញខ្ញុំយល់ច្បាស់ពីពេលវេលានៃភាពទន់ជ្រាយដែលនឹងកើតឡើងនៅលើភ្នំនេះវាគឺជាពេលវេលានៃការសម្រេចចិត្តម្ដងទៀតវាជាពេលវេលាដែលខ្ញុំត្រូវជ្រើសរើសថាគួរចោះចាញ់ជាមួយនឹងភាពមិនជឿជាក់និងភាពខ្ជិលច្រអូសរបស់ខ្លួនឯងឬក៏ឈានជើងបន្តទៅមុខផ្លាស់ប្ដូរគោលគំនិតរបស់ខ្លួនឯងជាថ្មីការដែលខ្ញុំបានចាប់ផ្ដើមងាកមកតាំងចិត្តស្ដាប់ឡារីកំពុងតែនិយាយដល់សេរីភាពផ្នែកហិរញ្ញវត្ថុនៅពេលនោះខ្ញុំគិតថាការកម្ចាត់ភាពមិនជឿជាក់និងភាពខ្ជិលច្រអូសរបស់ខ្លួនឯងគឺជារឿងដែលសំខាន់បំផុតដែលខ្ញុំត្រូវធ្វើបើខ្ញុំមិនកម្ចាត់វាទេជីវិតរបស់ខ្ញុំនឹងឈានថយក្រោយអូខេយើងចាប់ផ្ដើមធ្វើតែម្ដងទៅយើងមកកំណត់គោលដៅឆ្ពោះទៅកាន់សេរីភាពផ្នែកហិរញ្ញវត្ថុជាមួយគ្នាទៅខ្ញុំនិយាយខ្ញុំបាននិយាយជាមួយនឹងឡារីថាអូខេយល់ព្រមយើងមកកំណត់គោលដៅដ៏អស្ចារ្យជាមួយគ្នាទៅទីបំផុតខ្ញុំក៏បញ្ឈប់ការប្រឆាំងជំទាស់គំនិតល្អភាពខ្វែងគំនិតនៅក្នុងចិត្តខ្ញុំក៏នៅតែមានដដែលនឹងតែខ្ញុំមិនព្រមឲ្យវាមកបញ្ឈប់ខ្ញុំបានទេក្រោយពីនោះក៏មានត្រឹមតែការប្រកែកជំទាស់នៅក្នុងចិត្តខ្ញុំតែប៉ុណ្ណោះគឺដូចមានមនុស្ស2នាក់នៅក្នុងខ្លួនខ្ញុំដែលម្នាក់តែងតែប្រឆាំងជំទាស់ម្នាក់ទៀតត្រូវការធំធាត់និងអភិវឌ្ឍទៅក្នុងផ្លូវដែលប្រសើរឡើងរឿយៗឡារីនិយាយថាល្អណាស់វាដល់ពេលហើយដែលលោកត្រូវកម្ចាត់ភាពភ័យខ្លាចនិងចំណុចខ្សោយរបស់លោកចេញខ្ញុំបារម្ភពីលោកពិតមែនដែលខ្ញុំសម្រេចចិត្តធ្វើតាមដែលឡារីប្រាប់ក៏ព្រោះតែខ្ញុំយល់ឃើញថាហេតុអ្វីខ្ញុំត្រូវធ្វើបែបនោះខ្ញុំដឹងហើយថាហេតុអ្វីក៏ខ្ញុំត្រូវខ្លាចទៅជាអ្នកមានឲ្យបានបើទោះបីជាខ្ញុំនៅមិនទាន់ដឹងទេថាធ្វើយ៉ាងណាទើបខ្ញុំអាចខ្លាចទៅជាអ្នកមានបានខ្ញុំក៏ដូចជាឪពុកអ្នកមានដែរដែលមិនអាចប្រាប់អ្នកណាបានទេថាធ្វើយ៉ាងម៉េចទើបខ្លាចទៅជាអ្នកមានរាល់ថ្ងៃនេះរឿងដំបូងដែលខ្ញុំចង់សួរអ្នកទាំងអស់គ្នានោះគឺហេតុអ្វីបានជាពួកគេចង់មានបើគ្មានហេតុផលគ្រប់គ្រាន់បើទោះបីជាផ្លូវដែលងាយបំផុតក៏នឹងក្លាយទៅជាផ្លូវដែលពិបាកបំផុតដែរមានវិធីដែលនាំទៅរកភាពស្ដុកស្ដម្ភជាច្រើនវិធីតែមានហេតុផលផ្ទាល់ខ្លួនត្រឹមតែប៉ុន្មានយ៉ាងតែប៉ុណ្ណោះដែលមនុស្សយើងចង់មានរោគមូលហេតុរបស់អ្នកឲ្យឃើញសិននោះអ្នកនឹងជួបវិធីដែលនឹងនាំអ្នកឆ្ពោះទៅរកភាពស្ដុកស្ដម្ភដោយពាក្យចាស់បុរាណបានពោលថាតស៊ូកុំបានសម្រេចសម្រាប់ខ្ញុំការកំណត់បំណងប្រាថ្នារបស់ខ្លួនឯងធ្វើឲ្យខ្ញុំបានជួបទៅនឹងវិធីដែលធ្វើឲ្យខ្ញុំធ្វើរឿងទាំងនោះឲ្យคล้ายទៅជាការពិតបានប្រសិនបើគ្មានបំណងប្រាថ្នាច្បាស់លាស់ទេផ្លូវដែលមានឲ្យដើរក៏រមែងជាផ្លូវដែលពោពេញទៅដោយឧបសគ្គអូខេអង្គុយចុះយ៉ាងស្ងប់ស្ងាត់ហើយបំពេញអ្វីដែលអ្នកចូលចិត្តនិងអ្វីដែលអ្នកស្អប់ចូលទៅបន្ទាប់មកក៏សរសេរពីហេតុផលដែលអ្នកត្រូវការคล้ายទៅជាអ្នកមានរបស់អ្នកចេញមកសរសេរពីការស្រមៃគោលដៅនិងផែនការឆ្ពោះទៅរកសេរីភាពហិរញ្ញវត្ថុការចូលនិវត្តលឿននិងការចូលនិវត្តឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានអ្វីទាំងនេះត្រូវសរសេរចេញមកជាតួអក្សរអ្នកអាចនឹងត្រូវការមិត្តភ័ក្តិដែលតែងតែជួយគាំទ្រឲ្យអ្នកទៅដល់គោលដៅឲ្យគេបានឃើញវាចូលប្រើពេលវេលានៅក្នុងការអានក្រដាសដែលអ្នកបានសរសេរពីក្តីស្រមៃគោលដៅនិងផែនការរបស់អ្នកជាប្រចាំឧស្សាហ៍រំលឹកវារកមើលអ្វីមកជួយគាំទ្រនិងសិក្សាស្វែងយល់ជាបន្តបន្ទាប់ពាក្យណែនាំចុងក្រោយជាញឹកញាប់ដល់អ្នកបានលើពីអ្នកដតីនិយាយថាលុយមិនធ្វើឲ្យយើងមានក្តីសុខទេប្រយោគនេះវាក៏មិនខុសអ្វីទេតែអ្វីដែលលុយអាចធ្វើឲ្យខ្ញុំបាននោះគឺការទិញពេលវេលាដើម្បីឲ្យខ្ញុំបានប្រើពេលវេលានោះធ្វើនៅអ្វីដែលខ្ញុំស្រឡាញ់ចូលចិត្តនិងធ្វើឲ្យខ្ញុំមានលុយជួលអ្នកដតីឲ្យធ្វើអ្វីដែលខ្ញុំមិនចូលចិត្តធ្វើជំនួសខ្ញុំ។